Bismillahirrahmanirrahim. Alhamdulillahirabbil alamin. Wassalatu wassalamu ala asyrafil anbiya'i wal mursalin nabiyyina Muhammadin wa ala alihi wa sahbihi ajma'in. Rabbishrah. Syukur telah amnakun jumpa Allah Subhanahu wa taala salawat dan salam le Nabi yang Muhammad sallallahu alaihi wasallam. ថ្ងៃនេះយើងតមេរៀនរបស់យើងតទៅទៀតទៅនឹងការអានសិភៅមូលដ្ឋានគ្រឹះនៃគោលជំនឿរបស់យើងដែលយើងដល់ការមានជំនឿជាមួយនឹងថ្ងៃគៀមាត់ឬក៏យើងហៅថាថ្ងៃអាខិរ៉ាត់ដែលយើងចាប់ដើមឡើងដោយសញ្ញាដែលបញ្ជាក់ថាជិតដល់ថ្ងៃគៀមាត់ដែលយើងហៅថាអាឡាម៉ាត់ថ្ងៃគៀមាត់ឬក៏សញ្ញានៃថ្ងៃគៀមាត់ តែសញ្ញានោះយើងបានរៀនមកច្រើនហើយដែលឥឡូវនេះយើងនៅក្នុងសញ្ញាធំសញ្ញាធំយើងដល់ទី9សញ្ញាទី9សញ្ញាធំទី9គឺអដាបាក្នុងភាសាអារ៉ាប់យើងហៅថាអដាបាដែលប្រែជាភាសាខ្មែរថាជាសត្វដេរិឆានសត្វដែលមានជើង4ចឹងវាគឺជាសត្វដ៏ធំមួយ សត្វដ៏ធំមួយមានអ្នកខ្លះយល់ឃើញថាវាមានប្រវែង60ហត្ថមានជើងនិងមានរោមមានជើងមានរោមបើន័យថាមានទស្សនៈខ្លះគេយល់ឃើញថាវាមានប្រវែង60ហត្ថហើយមានទស្សនៈមួយទៀតយល់ថាវាមានរូបរាងខុសៗគ្នាស្រដៀងនឹងរូបសត្វមួយចំនួនស្រដៀងនឹងរូបសត្វមួយចំនួនការលេចចេញនៅសត្វនេះមុននៅថ្ងៃគីយ៉ាម៉ាត់មកដល់ មានផតាបច្ចេកនៅក្នុងគម្ពីរកូរ៉ាននិងនៅក្នុងសុណាររបស់នាប៊ីយើងសល្លឡោះអាឡៃហ៊ីវ៉ាសាឡាមបានន័យថាមានដាលីលនៅក្នុងកូរ៉ាននិងដាលីលនៅក្នុងសុណាបញ្ជាក់ថាពិតជាមានសត្វនឹងចេញមែននៅមុនថ្ងៃគីយ៉ាម៉ាត់ពិតជាមានសត្វនឹងចេញមែនហើយមានការខ្វែងយោបល់គ្នាទៅនឹងសត្វប៉ុន្តែមិនសំខាន់សម្រាប់យើងទេថាតើសត្វនឹងមានរូបរាងបែបណាដែលសំខាន់ យើងមានជំនឿឬក៏អត់យើងជឿថាមានឬក៏មិនមានឃើញទេហើយវាចេញមកយ៉ាងដូចម្តេចដូចយើងដឹងហើយថាគោលការណ៍របស់យើងគឺយើងមានជំនឿតាមដាលីលអញ្ចឹងតើតើនឹងប្រវែង60ហត្ថប្រវែងចេះប្រវែងចោះសត្វតែជាការយល់ដោយមិនមានដាលីលច្បាស់លាស់គ្រាន់តែជាការយល់ឃើញដោយយើងលើរឿងមួយចំនួនប៉ុន្តែ มันមានផតាច្បាស់លាស់ទេអញ្ចឹងហើយបានជាយើងមិននិយាយដល់ច្បាស់លាស់យើងមិននិយាយដល់ច្បាស់លាស់ប៉ុន្តែអ្វីដែលសំខាន់សម្រាប់យើងគឺយើងជឿថាពិតជាមានមែនពិតជាមានមែនអល់ឡោះជាម្ចាស់បានមានបន្ទូលថា وَإِذَا وَقَعَ الْقَوْلُ عَلَيْهِمْ أَخْرَجْنَا لَهُمْ دَابَّةً مِنَ الْأَرْضِ تُكَلِّمُهُمْ أَنَّ النَّاسَ كَانُوا بِآيَاتِنَا لَا يُوقِنُونَ سُورَةُ النَّمْلِ អាយត្តិ82បានន័យថាហើយនៅពេលដែលពាក្យសំដីធ្លាក់មកលើពួកគេបានដល់កំណត់ដែលអល់ឡោះបានកំណត់ដល់អល់ឡោះបានកំណត់ថាដល់ពេលហើយពេលនោះយ៉ាងម៉េចយើងបានបញ្ចេញសម្រាប់ពួកគេនៅសត្វមួយក្បាលអល់ឡោះនឹងឲ្យសត្វហ្នឹងចេញដែលផុសចេញពីដីដោយវានិយាយទៅកាន់ពួកគេថា ពិតប្រាកដណាស់មនុស្សលោកមិនបានជឿជាក់នឹងអាយ៉ាត់របស់យើងឡើយវានិយាយសត្វហ្នឹងអាចនិយាយជាមួយនឹងមនុស្សអ៊ីម៉ាមមូស្លីមបាននាំសេចក្តីរាយការណ៍ហាឌីសអំពីអាប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហូបាននិយាយថារ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវ៉ាសសាឡាមបានមានប្រសាសន៍ថាសាឡាសុនអ៊ីដាខារ៉ាជណាឡាយ៉ាងហ្វអ៊ូណាហ្វសាន់អ៊ីម៉ានូហា lam takun amanat min qablu aw kasabat fi imaniha khaira tulu'u syamsi min maghribiha wad dajjal wadabatul ard ni hadis riwayat Imam Muslim menaita 3 perkara neu pel ve lech chen ning da pel dal chumnue robos bokol mneak mneak khmien payaut te do yeung nje leung mon cheng da neak da at throb mien chumnue pel khoe cheng chue ke Allah chob totuol hai rư ko chue dai pi mon ma pan dae អត់សូវបានធ្វើអាម៉ាល់ច្រើនពេលហ្នឹងភ្នាក់ខ្លួនចង់ធ្វើអាម៉ាល់ច្រើនក៏ឡោះចប់ទទួលដែរអាម៉ាល់ធ្វើពីមុនមកបានប៉ុណ្ណាបានត្រឹមប៉ុណ្ណឹងឯងឥឡូវចប់
bắt đầu pin năng tới cứ chóp tụ lại bố biết ông ngay kia mắt mấy tên này bởi nó cứ chơi bê đá mình là nằm nhạc hiên và cài kìa bố cùng nếm đất mình phải giao đó kê lái bà sân bà kê khi mình chùm nửa bị mồn móc rư mình mang sang ông bơ lò nếu không bê đá kê mình chùm nửa bà này ọt bàn thường bơ lò thì cứ ngay ra bị tư kháng lách đã dỡ nâng sắp đề ra này phản đầy này bây bà cà cứ ngay ra bị tư kháng lách mình chân đã dỡ lại nắng sắp đề ra nâng sắp đã dần dìm bàn mình này sắp này chân máu cứ viên là dí chú mươi nâng mà nụ như chú mươi mà nụ Imam Ahmad ban kot ra sắp đề ra hadith mưu âm phí Abu Umamah radiyallahu anhu bà chạy thà Nabi sallallahu alaihi sallam bàn miên prasata takhrujud dabatu fatasimun nas ala kharatimihim thumma yughmaruna fikum hatta yashtariyar rajul ba'ir fayaqulu mimman ishtaraytahu fayaqulu min ahadil mukhattamin min ta sat derichan ning lich chanh mok vi ning dak sanya ba ne vi boh tra dak sanya ai manuh ne leu chmoh robos puok ke បន្ទាប់មកអ្នកដែលមានសញ្ញានេះមានការកើនឡើងច្រើនមកវាច្រើនមែនទេបាទវានឹងបោះត្រាអ្នកណាមិនអត់មានអ៊ីម៉ានអ្នកណាដែលមានអ៊ីម៉ានអ្នកណាដែលអត់អ៊ីម៉ានគឺវាបោះត្រាដើម្បីបាញ់ចែកបោះត្រាដើម្បីបាញ់ចែករហូតដល់នៅពេលមានបរិះណាម្នាក់ទិញសត្វអូតគេសួរថាតើអ្នកទិញសត្វនេះពីណាមកគេឆ្លើយថាទិញមកពីអ្នកដែលមានសញ្ញាអ្នកដែលមានបោះត្រាហ្នឹងបោះត្រាហ្នឹងបាទនេះវាច្រើនវាច្រើនមែនទេនេះគឺជាសញ្ញាទី9ដែលគឺការលេចឡើងនៅសត្វដេរឆានការលេចឡើងនៅសត្វដេរឆានដែលទូនាទីវាមកនិយាយជាមួយមនុស្សអ្នកណាដែលមានអ៊ីម៉ានអ្នកណាដែលគ្មានអ៊ីម៉ានហើយនៅពេលនោះភ្ញាក់ខ្លួនទៀតគឺអល់ឡោះលែងទទួលខុសត្រូវហើយអល់ឡោះលែងទទួលខុសត្រូវអល់ឡោះលែងទទួលយកអាម៉ាល់អ៊ីបាដាត់ដែលធ្វើបន្តពីនឹងទៅហើយហើយប្រសិនបើយើងតោបាត់ក៏គេជប់ទទួលដែរតោបាត់ក៏ជប់ទទួលដែរហើយទូនាទីវាមិននិយាយជាមួយមនុស្សហើយនឹងបោះត្រាដាក់សញ្ញានៅលើមនុស្សដាក់សញ្ញានៅលើមនុស្សនេះគឺសញ្ញាទី9យើងចាប់ដល់សញ្ញាមួយទៀតគឺសញ្ញាធំទី10សញ្ញាធំទី10គឺការលេចចេញភ្លើងដ៏ធំមួយការលេចចេញនៅភ្លើងតែធំមួយដែលអាចយើងអាចចាស់ក៏និយាយថាភ្លើងចាស់កាលណាអាចអាហ្នឹងភ្លើងនេះគឺវាចេញនៅតំបន់អាដិនដែលនៅខាងអារ៉ាប់នៅខាងអារ៉ាប់វាបានគៀងមនុស្សទៅរកកន្លែងជួបជុំគ្នាវាគឺជាសញ្ញាធំមួយចុងក្រោយគេសញ្ញាធំមួយចុងក្រោយគេវាគៀងមនុស្សទៅដល់កន្លែងដែលប្រមូលផ្ដុំសញ្ញាធំមួយនេះមានផតាបញ្ជាក់នៅក្នុងសុនណាស់ដូចមាននៅក្នុងសេចក្តីរាយការណ៍ហាឌីសហូសៃហ្វាប៊ីនអាស៊ីតខាងដើមដែលបានកត់ត្រាដោយអ៊ីម៉ាំមូស្លីមនៅក្នុងនោះមានសេចក្តីថាវ៉ាអាខីរូដាលីកាណារុនតខ្រូជូមីណាលយាម៉ាន់តតរូឌុនណាសាអ៊ីឡាម៉ះសារីហ៊ីមរីវ៉ាយ៉ាត់អ៊ីម៉ាំមូស្លីមបានន័យថាសញ្ញាចុងក្រោយនោះគឺភ្លើងដែលចេញនៅប្រទេសយាម៉ាន់ដែលមានតំបន់មួយឈ្មោះថាអាដានអារ៉ាប់អារ៉ាប់យាម៉ាន់គៀងមនុស្សទៅរកកន្លែងប្រមូលផ្ដុំគ្នារបស់ពួកគេស្រួលថាកន្លែងប្រមូលផ្ដុំនឹងនៅណាគឺយើងអត់ដឹងច្បាស់ដែរបណ្ដៃសំខាន់គៀងមនុស្សមកដុនយ៉ានេះទៅនៅមកកន្លែងទៅនៅមកកន្លែងមានសេចក្តីរាយការណ៍មួយផ្សេងទៀតនៃហាឌីសហូសៃហ្វាដដែលមានសេចក្តីថាវ៉ាណារុនតខ្រូជូមិនកោរតិអាដិនតរហលុនណាសមានន័យថាភ្លើងលេចចេញនៅចុងតំបន់អាដិនអាដិននេះបើពាក្យពីដើមថាអេដែនដើមថាអេដែនអាដិនគៀងមនុស្សដែលទូនាទីវាគឺគៀងមនុស្សទៅរកកន្លែងដែលប្រមូលផ្ដុំគ្នាសញ្ញាទាំងនេះគឺជាសញ្ញាធំជាងគេបំផុតមកចុងក្រោយគេក្នុងចំណោមសញ្ញានៃថ្ងៃបរលោកដែលនឹងកើតឡើងមុនថ្ងៃគីយ៉ាម៉ាត់មកដល់នៅពេលវាលេចចេញអស់គឺថ្ងៃគីយ៉ាម៉ាត់មកដល់តែម្ដងដោយការអនុញ្ញាតរបស់អល់ឡោះជាម្ចាស់យោងតាមផតាបញ្ជាក់ថា
សញ្ញាទាំងនេះកើតឡើងបន្តគ្នាប្រៀបដូចជាក្របអង្កាំនៅរៀងគ្នាអញ្ចឹងដូចក្របអង្កាំអញ្ចឹងពេលដែលដាច់ខ្សែគឺវាជ្រុះបន្តគ្នាវាជ្រុះបន្តគ្នាពេលដូចជាក្របអង្កាំនៅរៀងគ្នានៅពេលក្របមួយណាលិចចេញហើយក្របដល់តែទៀតនឹងចេញជាបន្តបន្តហើយវាជ្រុះបន្តបន្តអញ្ចឹងនៅពេលដែលចេញមួយណាហើយគឺវាចេញបន្តបន្តគ្នាប៉ុន្តែត្រង់ថា មួយណាមុនមួយណាក្រោយមិនមានការសន្និមត់ច្បាស់លាស់ទេអត់មានការច្បាស់លាស់ថាមួយនេះមុនមួយនេះក្រោយមួយនេះអត់មានច្បាស់លាស់ទេគ្រាន់តែជាការខិតខំប្រឹងប្រែងរៀបរបស់អ៊ូឡាម៉ាគាត់ថាគួរតែមួយនេះមុនបន្ទាប់មកមួយនេះបន្ទាប់មកមួយនេះបន្ទាប់មកមួយនេះប៉ះចុងក្រោយគេគឺភ្លើងហ្នឹងឯងចុងក្រោយគេគឺភ្លើងហើយមុនគេអាចថាអ៊ីម៉ាមម៉ាឌី tapi Imam Mahdi mau Dajjal tapi Dajjal mau bahan Nabi Isa cao mau dambai semrap Dajjal tapi tiap man Ya'juj Ma'juj ceng mau Ya'juj Ma'juj ceng mau anang yang ak rib riêng doi ta rib tam lup nap bahan khlah bahan ap seng seng tiết kuy yang man deng ta mui na mun mui na krau ti doi chi sat mun rưu ko a apapo khmau la ngit mek ngit day nang mun យកដឹងច្បាស់ប៉ះគាត់ថាមួយណាចេញវាចេញមកបន្តបន្តគ្នាចេញមកបន្តបន្តគ្នាហ្មងនៅក្នុងសៀវភៅកំណត់ត្រាហាឌីសអាល់មូអ្ជាំអាល់អូសបរបស់អ៊ីម៉ាមអត់តាបារ៉ានីរ៉ាហីម៉ាហ៊ុលឡោះបានកត់ត្រាសេចក្តីរាយការណ៍ហាឌីសមួយអំពីអាប៊ូហ៊ូរ៉ៃរ៉ារ៉ាឌីយ៉ាឡោះអានហ៊ូអំពីណាប៊ីសល្លល្លោហ៊ូអាឡៃហ៊ីវ៉ាសាឡាំបានមានប្រសាសន៍ថា خروج الآيات بعضها على إثر بعض يتتابعن كما تتابع الخرز في النظام بانيتها كالجن ني سنيا تيانو គឺ سنيا មួយ បន្ត ពី سنيا មួយ ទៀត ដូច យើង មក ជាប់ បន្ត បន្ត គ្នា កាត់ ឡើង បន្ត បន្ត គ្នា ប្រៀប ដូច ជា ក្រប អង្កាំ នៅ រៀង គ្នា ជា បន្ត បន្ត ដូច នោះ ដែរ ដូច យើង និយាយ មិញ ហ្នឹង ថា បើ ចេញ មួយ ហើយ វា ចេញ មក បន្ត បន្ត គ្នា ចេញ មក បន្ត បន្តគ្នា នេះគឺ ចាំមាន ជំនឿ របស់ យើង ជាមួយ នឹង ថ្ងៃ កិយាមត តកតង នឹង សញ្ញា នៃ ថ្ងៃ កិយាមត អញ្ចឹង នៅ ក្នុង គា ការ មាន ជំនឿ ជាមួយ នឹង ថ្ងៃ កិយាមត យើង ចាប់ ដើម ឡើង ដោយ ជឿ ជាមួយ នឹង សញ្ញា នៃ ថ្ងៃ កិយាមត បន្ត មក ទៀត យើង ជឿ ទៅ នឹង អ្វី ដែល កើត ឡើង បន្ត ពី ក្រោយ ក្រោយយើងស្លាប់នៅក្នុងកុបូរឃើញទេបន្ទាប់មកយើងជឿអ្វីដែលពេលដែលមនុស្សរស់ឡើងវិញទាំងអស់គ្នាគឺនឹងថ្ងៃជំនុំជំនុំជំនះថ្ងៃជំនុំជំនះអញ្ចឹងបន្ទាប់ពីយើងចប់វគ្គសញ្ញានៅថ្ងៃកិយាមត្យើងចូលដល់អាសាបកុបូរម្ដងចូលដល់អាសាបអ្វីដែលកើតឡើងនៅក្នុងកុបូរអ្វីដែលកើតឡើងនៅក្នុងកុបូរ គឺយើងចង់សំដៅលើអ្វីដែលកើតឡើងបន្ទាប់ពីយើងស្លាប់ទៅទោះបីយើងស្លាប់ទៅអត់បានកប់ឬក៏មិនបានឬក៏មិនបានក៏ដោយយើងហៅថាអាសាប់ក្នុងកុបូរទាំងអស់ណាដូចអ្នកខ្លះស្លាប់ដោយភ្លើងឆេះអត់មានសាកសពទេអត់បានកុបូរផងសួរគាត់កើតមាននេះអាសាប់កុបូរមាន ធម្មតាយើងលើកឡើងហ្នឹងនៅពេលដែលយើងនិយាយថាអាសាបកុបូនមិនមែនបានន័យថាតតតអ្នកកុបូនបានត្រូវមិនមែនទេឲ្យតែងាប់ទៅត្រូវទាំងអស់បើល្អគឺបានល្អបើអាក្រក់គឺបានអាក្រក់តែនេះចឹងយើងសង្ខេបជឿជាមួយនឹងថ្ងៃជឿជាមួយនឹងកុបូនហ្នឹងយ៉ាងម៉េចទីមួយជឿថាគេសួរចម្លើយ ហើយយើងសង្ខេបឲ្យណាតោះមកបានយើងរៀនលម្អិតម្ដងមួយម្ដងមួយយើងសង្ខេបឲ្យសិនជឿថាគេសួរចម្លើយស្លាប់ទៅភ្លាមមុនដំបូងអង្អស់ដូចយើងចូលទៅភពមួយថ្មីហ្នឹងគេសួរចម្លើយមួយសិនសួរចម្លើយសួរអីគេមិនរ៉ាប់ពូកាសិមិនរ៉ាប់ពូកានាមចាស់ឯងចឹងតើតអ្នកធ្លាប់គោរពអល់ឡោះបានដឹងថាអល់ឡោះនឹងម្ចាស់ តើតអ្នកធ្លាប់មានតោហេតុ
bắt đăng thao lo nâng mà chả bọ miên tao hết đăng ấy ở school say tao hết phong ở đăng thì thế nhé cái xuân này nam mà chả tao bảo say cái xuân nội tivi hả à sasana à sasana ai sasana ai madinuka sasana ai ugama arba nai ni ai ke islam bo at ai anuvat tam chbat islam phong cheh dai cheh chlai dai dang ban tveu ai phong chlai man trou te chlai a ruoch te eh tam oi so tha choh ne na nabi ai ne da allah ba bachun oi ai nang na ke skol ot bai samnu nang samkhan bai samnu thom thom hai bo jeung at dal tveu tam sunnah nabi phong thế mà trai nên là bị cắt, ai trai thanh này na chỉ là bị cắt, bây giờ đã đăng pin vọt, nó bọc còn vẫn là dừng cái phong miền như giờ pin vọt đây này, là ngày sau được cái nhà tết nắng, dừng giờ pin chỉ vẹn vọt, nó bọn là bị, sallallahu alaihi wasallam, chứng như châu mà đó sẽ đây, châu mà đó cả bờ dài sẽ đây, đại lệ khnạ, bỏ sai ở đền, có bỏ cái bài, ở đền lục ất chừng vậy để dân sực khai mình tịch chừng dân diêm pi phật o đại dương hà ta niệm mắt phật o được có toàn là cam được không phật nổ phật o xem ra này nãy đại bàn phật o toàn là cam xem ra này đại phật a cọ này đại phật a cọ các sắc sa lời bờ tiền bọt lấy miếng bay chấm nói bay chấm nói tí muối iman chấm bùa phật o nâng toàn là cam nông phật nổ nâng phật tàng dân diêm pi phật hay nâng toàn là cam nâng a sáp của bột hay nâng nẹ mắt của bột cam miên im mắn chấm bùa phật o nông phật nổ sầm rập nẹ phơi o nâng toàn là cam sầm rập nẹ đã xong nâng từ tuổi bài nẹ vừa cọ nâng nông chấm nón nẹ đã vừa cọ nâng ẩm bơ bạc nú cứ chìm mồ than cứ này câu chấm nửa bài này cứ à dừng chưa than chân nâng cứ chỉ cứ này câu chấm nửa bài dừng bữa prasan bài dừng ắt chưa tham miên ẩm bơ lo ẩm bơ cọ ắt chưa tham miên bận bạc ắt chưa tham miên ca top snong lo nâng à cọ nâng của bồ tát vừa ai mà nú ắt khát sư tha con khát ở lo mấy cái bực con đang thằng ngọt tới kia tới bạc phải không à con vừa lo mấy nhưng con đang mấy khát thì con vừa cọ tam ẩm bơ chất là bạc cọ nó sai ban gì con vừa chẳng tại sao con đọc bạn đăng thá bây giờ ngọt tới trời kia đã tổ nông của bố và nên bây giờ con đăng thá kia đã tổ nông của bố con khát con ọt hiên phơi ẩm bơ ạ cọ đi đôi khi này con nó bây giờ con đăng thá bây giờ sắp tới nâng miếng kia ai phò là o trời ba là nâng nông của bố chân con phơi ẩm mấy con prang prang phơi ẩm bơ là o thấy nhé đôi dân dĩ anh ấy cù vậy nếu bây giờ dân khác dân ăn hiến phơm bờ cỏ dân trong ăn pa lá dân phơm bờ lò hiến phơm bờ lò ta nói cho nên chỉ cử chân dân chưa thá à là o nâng à cỏ đại ca miền lang nơi cái nông cù bột là o sầm rạp nẹt vừa là o à cỏ sầm rạp nẹt đấy vừa cỏ dân chưa thành chẳng dân chưa thành chẳng anh chỉ cười bao giờ nhưng tên ông nâng sát tâm yên bằng chạy nâng nâng cổ án nâng nâng xuân nạ bằng sát tâm yên đà lìl chứng dựng chứa tám đà lìl chẳng ổn bằng hàng chứa tám đà lìl chẳng ổn bằng hàng phát tăng đà miên nâng công phí cổ án bằng chạy bì phà lọ đà tử tố bà nâng nâng miên đồ chìa ở lọc bà miên tố tán yusab bì tù lòhu lạzina amanu bil qawli thabiti fil hayati dunya và fil akhirah Surah Ibrahim ayat 57 nghe này ta Allah nâng bùng rừng đó bằng ta nét đàn miên chùm lừa nâng biết xâm đấy đà rừng mòm biết xâm đấy khi biết xâm đấy đà rừng mòm kalima shahada mà này ta có nâng ác trái rụt chùm mới nâng mà lại cả kì nhé Allah nâng bùng rừng cô chùm hồ bao giờ nè ai dân ác trái nâng xâm nua rồi bó mà lại cả sâm rắm nên ai kì? Allah di na
amanu bana nek da mien chumnue nek da mien iman nek da mien chumnue teup Allah ak au chai ru ye present ba kot au mien chumnue mien iman de chai mruj de chai mruj de tang neu tang ka ro neu knong lokai ne thai bor lok ba nei tha tang ka ro neu lokai ya mak pe da slap te ku slap kot slap ne leu kalimat la ilaha illallah kot ro mo wai kot ro ne leu kalimat la ilaha illallah ten kot ak chai ban chmuoy nang avai da ke su ne knong kubur ayat ni banchea pi ka pongreng ko chomho robos neak mien iman knong pe ke su chomlai ne knong phnom ឃើញ អាយ៉ាត មិញហ្នឹងនឹងការទទួលបានផលល្អតបស្នងនៅពេលបន្ទាប់អញ្ចឹងបន្ទាប់ពីគាត់ឆ្លើយត្រូវហើយឆ្លើយរួចហើយគាត់ជោគជ័យបន្តែបន្ទាប់ពីគាត់ឆ្លើយមិនរួចគឺគាត់បរាជ័យដូចចាស់ៗថាវាយតបវាយអីហ្នឹងទៅស្អីទៅស្អីគាត់ឆ្លើយមិនរួចហើយបន្ទាប់ពីហ្នឹងមក អ្នកដែលធ្លាប់និយាយកុហកទទួលទោសយ៉ាងម៉េចអ្នកធ្លាប់ស៊ីណាទទួលទោសយ៉ាងម៉េចអ្នកដែលយ៉ាងម៉េចយ៉ាងម៉េចហោហាយយ៉ាងទៅដែលយើងអាចនឹងមាននិយាយបន្ថែមទៀតទៅទៅនឹងរឿងនឹងខ្លះ អ៊ីម៉ាំប៊ូខារីបានកត់ត្រាហាឌីសអំពីបារ៉ាក់បិនអាស៊ីបរ៉ាឌីយ៉ាឡោះអានហូម៉ាបញ្ជាក់ថានប៊ីសល្លល្លោះអាឡៃហ៊ីវ៉សាឡាំបានមានប្រសាសន៍ថា إذا أقعد المؤمن في قبره أوتي ثم شهد أن لا إله إلا الله وأن محمد رسول الله فذلك قوله يثبت الله الذين آمنوا بالقول الثابت من أي تها نوبيل نأمين إيمان جيجي نأمين إيمان نأمين جمع نير تربان كي أو نغب مكوي وطبي ين قبو من أي قبو هاي كي أو نكوي បានអង្គុយក្នុងរូបភាពយ៉ាងម៉េច អល់ឡោះ អាឡាម អាចយើងអត់ដឹងតាំងនិយាយថា ហេតុអីមិនយើងមិនដឹង ដោយសារវាបានឆ្លងទៅភពមួយថ្មី មិនមែនជាភពឌុនយ៉ានេះទេ ដែលភពមួយនោះ មិនអាចប្រៀបធៀបជាមួយនឹងឌុនយ៉ាបាន អត់អាចប្រៀបធៀបបានទេ ដឹងទេ ដែលយើងហៅថា អាឡាម បារហ្សាខ នឹង អត់អាចប្រៀបធៀបបានទេ ឃើញទេគេថាវាទូលាយយ៉ាងម៉េចវារួមយ៉ាងម៉េចវារឹតយ៉ាងម៉េចគឺយើងគ្រាន់តែដឹងត្រឹមប៉ុណ្ណឹងត្រង់ថាវាយ៉ាងម៉េចអល់ឡោះអាឡាំតើណាពុយថាជួយថាបើកទូលាយបើកទូលាយភ្នែកមិនក្បូងក្រៅទូចមួយហ្នឹងអាហ្នឹងនៅឌុនយ៉ានៅក្នុងឌុនយ៉ាមើលទៅទូចប៉ុន្តែនៅក្នុងអាឡាំបារហ្សាខ់វាធំទូលាយតើណាវាធំទូលាយ ចឹងត្រូវបានគេឲ្យងើបអង្គុយនៅក្នុងភ្នោរបស់គេក៏ពេលដែលឲ្យគេអង្គុយគេឲ្យអង្គុយហើយមានគេមកមានគេមកសួរបន្ទាប់មកគេក៏បានធ្វើសាក់សៃថាបានឡើងនិយាយសូត្រកាលីម៉ាថាឡាអ៊ីឡាហ៊ីឡឡោះមូហាំម៉ាឌុរ៉ាស៊ូលឡោះបានគាត់អាចឆ្លើយរួចថាអល់ឡោះជាម្ចាស់អញមូហាំម៉ាត់ជារ៉ាស៊ូលអញគាត់អាចឆ្លើយរួចគាត់អាចឆ្លើយរួច តើមកកាន់និយាយថាការដែលឆ្លើយរួចនឹងហើយគឺអត្តន័យនៃពាក្យដែលអល់ឡោះបានមានបន្ទូលថា អល់ឡោះ នឹងពង្រឹងដល់បណ្ដាអ្នកមានជំនឿនឹងពាក្យសម្ដីដ៏រឹងមាំគឺពាក្យសម្ដីរឹងមាំនោះគឺកាលីម៉ា ឆាហាដា ឡា អ៊ីឡាហ អ៊ីឡឡោះ ហើយនឹង មូហាំម៉ាឌុន រ៉ាស៊ូលឡោះ យល់ឯងឡើយណា ញ៉ា យល់ ចឹងអាចជំនឿនឹងវា តកតងគ្នាវាពាក់ព័ន្ធគ្នានៅពេលដែលយើងជឿមួយជឿមួយជឿមួយជឿបន្តបន្តគ្នានៅពេលដែលយើងខ្វះចំណុចណាមួយវាលក្ខណៈថាបើនិយាយពីទូរស័ព្ទថាអេរឺវាខុសប្រកបដីវាខុសប្រកបដីអញ្ចឹងបន្តពីយើងជឿមួយយើងជឿមួយទៀតមានភាពងាយស្រួលជឿមួយទៀតវាចេះថាវាបតៈកលាគ្នា មានបតៈកលាគ្នាគាត់តាំងបញ្ជាក់ពីការទទួលតនកម្មមិញអំពីការល្អហើយអំពីការដាក់ទោសម្ដងការដាក់ទោសម្ដង
ការតនកម្មក្នុងភ្នូនៅក្នុងគម្ពីរកូរ៉ានមានដូចជា Allah បានមានបន្ទូលថា wa haqa bi ali fir'auna su'ul 'adhab an-naru yu'raduna 'alayha ghuduwwa wa 'ashiyya wa yawma taqumu as-sa'atu adkhilu 'ala fir'auna ashadda al-'adhab surah ghafir ayat 45 និង 46 ភ្លើងនរកត្រូវបានគេបង្ហាញចំពោះពួកគេទាំងព្រឹកនិងល្ងាចហើយគេដាក់ទោវាទាំងព្រឹកនិងល្ងាចហើយនៅពេលដែលថ្ងៃបរលោកកើតឡើង Allah នឹងបញ្ជាមាឡាអ៊ីកាត់ថាចូលពួកអ្នកបញ្ចូលពុយពងរបស់ហ្វីរ៉ោនទៅក្នុងកណ្ដកម្មដ៏ធ្ងន់ធ្ងរចុះបានន័យថានៅក្នុងកុបូតនេះវាជាប់ទោសមួយហើយដល់ថ្ងៃគីយ៉ាម៉ាត់គេដាក់ទោសមកជាន់ទៀតណាទោះមកជន់ទៀតអញ្ចឹងប្រសិនបើត្រូវទោសនៅក្នុងកុបូតហើយអាថ្ងៃគីយ៉ាម៉ាត់រឹតតែធ្ងន់ជាងនឹងទៀតរឹតតែធ្ងន់ជាងនឹងទៀតអញ្ចឹងបាននៅក្នុងហាឌីសបរ៉ាប៊ីនអាសិបដល់វិញតែនិយាយអំពីរបៀបហូតញ៉ាវ៉ាហ្នឹងអ្នកដែលល្អវាសុំថាម៉េចអ្នកដែលល្អសុំថាហើយយ៉ាអល់ឡោះសុំឲ្យថ្ងៃគីយ៉ាម៉ាត់ឆាប់ឆាប់ហើយឲ្យបានសុំចឹងដោយសារដឹងថា អានេះល្អប៉ុណ្ណេះថ្ងៃគីយ៉ាម៉ាត់រឹតតែល្អជាងនឹងទៀតដល់អ្នកដែលត្រូវទោសថ្ងៃថ្ងៃថ្ងៃណែនៅក្នុងកុបូតថ្ងៃរ៉ាប៊ីឡាទុកគីមូសាហើយយ៉ាអល់ឡោះកុំឲ្យតន់ថ្ងៃគីយ៉ាម៉ាត់ហើយបានថាអញ្ចឹងវាដឹងថាអានេះប៉ុណ្ណឹងថ្ងៃគីយ៉ាម៉ាត់ធ្ងន់ជាងនឹងហ៎វាអញ្ចឹងអញ្ចឹងតិចទៀតយើងនឹងដឹងម្ដងតិចម្ដងតិចបន្ថែមទៀតយើងដឹងម្ដងតិចម្ដងតិចបានទៀតនេះគឺជាផ
ហើយនឹងមានការតបស្នងអំពើល្អនៅក្នុងកុបូរមកតបពីយើងស្ដាប់ទៅអញ្ចឹងយើងសូមទៅអំពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាសូមពីអល់ឡោះស៊ុបហានាហូវ៉ាតាអាឡាឲ្យយើងទទួលបានអ្នកម៉ាត់ច្រើនច្រើននៅក្នុងកុបូរហើយយើងអាចឆ្លើយនៅសំណួររបស់អល់ឡោះស៊ុបហានាហូវ៉ាតាអាឡាចំពោះយើងស្ដាប់តែមានសិនចុះអ៊ីនសាអល់ឡោះស្អែកយើងនឹងបន្តមេរៀនរបស់យើងតទៅទៀតហើយថាវ៉ាសាឡឡោះអាឡានប៊ីយីណាមូហាំម៉ា